បុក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 ស្រូវថ្មីបងប្អូនជាតិណាខ្ញុំលីងអើយយាយចេះបុកទេខ្ញុំបុកបុកហាគាត់កម្លាំងបុកទេ ម៉ែក្មេកខ្ញុំមកគ្រាន់តែលឺខ្ញុំថាអូចង់ហូបមុកហើយក៏ម៉ែខ្ញុំខ្ញុំមានទៅអោអេអេយូក៏ស្រាប់តែព្រឹកឡើងក៏នាំពុកក្មេកខ្ញុំទៅកាន់បេកាន់កណ្ដៀវទៅនាំគ្នាទៅច្រូតស្រូវខ្ញុំស្មានតែគាត់ទៅច្រូតស្រូវស្រែទុំធម្មតាទៅតាមពិតមានឯណាគាត់លឺខ្ញុំថាចង់ហូបមុកក៏គាត់ពីរអ្នកម៉ែក្មេកអូក្មេកខ្ញុំគាត់នាំគ្នាទៅច្រូតក៏មកបុកបុកឲ្យខ្ញុំហូបណា តិចលឺខ្ញុំនិយាយអញ្ចឹងមានអ្នកខ្លះលួចចំណែនលួចអីនឹងខ្ញុំចេះទៅតាមពិតទៅ គឺខ្ញុំថាផលទេខ្ញុំចេះតែថាទេតាមពិតគាត់ចង់ហូបគាត់នាំគ្នាបុកគ្នាគាត់ទេក៏ខ្ញុំឃើញគាត់បុកតែក៏ខ្ញុំចេះតែទាញកាមេរ៉ាមកថតដើម្បីបានវីដេអូចែកជូនបងប្អូនពុកម៉ែទស្សនាមើលចឹងណាហើយបើថានិយាយវិញណាកុំឃើញគាត់ចាស់អញ្ចេះណាកម្លាំងគាត់ខ្លាំងណាស់កម្លាំងបុកក៏លឹងអង្គើផែនដីណា អាឡុងថាយើងក្មេងដូចយើងយ៉ែមកន្លងបានប៉ិនគាត់ទេកានេះកន្លែងនេះឲ្យខ្ញុំបង្អាប់គាត់រឿងឲ្យរហែកអោក៏ថាអូយាយណាខំបុកក៏លឹងរហែកអោក៏នឹងគ្នាសើចគ្រាវទៅហើយយើងមិនបានជួយធ្វើអីគេយើងចេះតែមាត់បន្លំគេទៅកុំឲ្យគេថាយើងទៅហេលហើយហេលចាំតែហូបអានេះយើងបុកលក្ខណៈគ្រួសារយើងណាគេថាបុកមួយថ្ងៃវិញល្ងាច បានគិតបានអឺមកមកកធុននេះឯងតែដល់ពេលចែកគ្នាទៅក៏បានម្នាក់បន្តិចម្នាក់បន្តិចក៏អូកុំឃើញខ្ញុំបុកនេះតាមថាខ្ញុំបុកបានចប់មកអីគេហៅមកអីមួយឆ្នាំនេះណាកម្មពិតតែគ្មានបានទេក៏ពិតទៅសំដែងទេដើម្បីតែថាចង់បានគេថាអូចេះបុកបុកដែរតើដើម្បីបង្ហាញបងប្អូនណាណាតាមពិតតែគ្មានបានផលប្រយោជន៍ស្អីទេសំដែងតែនៅនឹងមុខកាមេរ៉ាទេ តិចទៀតសុំយាយអ៊ំអានេះម្ដងហើយតាមពិតទៅបានតែសំដែងទេបងប្អូនណាមិនដឹងក៏បានតែឃើញក៏ជឿបើថាខ្ញុំមិនបញ្ចូលសំឡេងប្រាប់ថាខ្ញុំមិនចេះមិនអីណាហើយបើតាមការពិតទៅខ្ញុំគ្មានហត់ស្អីទេខ្ញុំអឺបានតែម៉ែក្មេកខ្ញុំហើយជាមួយនឹងយាយទេអ្នកហត់ពិតប្រាកដណាចំណែកយើងយើងបានតែអេបអបគេណាដើម្បីនឹងថាពេលគេចាប់សពគ្រប់យើងបានចំណែកនឹងគេដែរ ហើយបើកន្លែងនេះវិញតាមពិតទៅមកធ្វើជាស្អុំធ្វើជាស្ទេយឯណាតាមពិតទៅគ្មានចេះស្អីទេយកមុខយកមាត់តែនៅមុខកាមេរ៉ាបន្តិចញ៉ែងកាប់តិចទៀតអុយយាយវិញហើយបន្ទាប់ពីថាយើងនាំគ្នាអុំហើយយើងនាំគ្នាច្បាច់វាយាយមកដើម្បីឲ្យវាបំបុកនៅវាបែករាយរាយដើម្បីយើងស្ទេយឲ្យវាជ្រះអង្កាមល្អ